បាទឥឡូវយើងមើលបន្តមកដល់ទំព័រទី15 page 15គឺនៅត្រង់ zoom in នេះបាទគឺអ្នកគេឲ្យអ្នកនរ read and listen to a conversation about entertainment events គេឲ្យអ្នកនរគ្នាស្ដាប់អានហើយស្ដាប់នៅកិច្ចសន្ទនាអំពីព្រឹត្តិការណ៍កំសាន្ត Notice the feature words and phrases គេឲ្យកត់សម្គាល់ពាក្យឬក៏កន្សោមដែលត្រូវបានគេរំលេចបើគេរំលេចពាក្យទាំងអស់នោះតាមរយៈការគូបន្ទាត់ពីខាងក្រោមនេះឯងបាទអឺទី1គឺម៉ាគាត់ចាប់ផ្ដើមនិយាយ Are you free this weekend? ណែទំនេរទេចុងសប្តាហ៍នេះ I think so. ខ្ញុំគិតថាខ្ញុំទំនេរ What do you have in mind? ណែមានគំនិតអីទេ Well, there is a photo exhibit at the Greene Gallery on 16th Street. បាទគឺមានការតាំងពិព័រណ៍រូបថតនៅវិចិត្រសាលឈ្មោះថា Greene នៅផ្លូវលេខ16 Would you like to go? អ្នកចង់ទៅទេ A photo exhibit ការតាំងពិព័រណ៍រូបថត Sorry សុំទោស That's not for me. ខ្ញុំមិនចូលចិត្តបែបនោះទេ Okay នឹងមិនអីទេ Are you in the mood for some live music? តើអ្នកឯងចង់ទៅមើលការប្រគំតន្ត្រីបន្តផ្ទាល់ដែរឬទេពាក្យថា live music ហ្នឹងការប្រគំតន្ត្រីបន្តផ្ទាល់បាទ There is usually something good at Club 6ជាធម្មតាវាតែងតែមានអ្វីល្អនៅក្លឹបលេខ6 Now that's more my style. អា okay នឹងហើយដែលខ្ញុំចូលចិត្តជាងមុនបន្តិច Hey, listen to this. សាកស្ដាប់នេះទៅមើល Demo is playing there this Saturday at midnight. ក្រុម Demo នឹងប្រគំនៅទីនោះនៅថ្ងៃសៅរ៍នៅពេលកណ្ដាលរាត្រី I love that band. ខ្ញុំស្រឡាញ់ក្រុមតន្ត្រីនេះណាស់ Me too. ខ្ញុំក៏អញ្ចឹងដែរ I am a huge fan. ខ្ញុំគឺជាប្រិយមិត្តគាំទ្រយ៉ាងធំ But that's way past my bedtime. ប៉ុន្តែនោះវាហួសពីម៉ោងចូលគេងរបស់ខ្ញុំទៅហើយ My bedtime គឺមានន័យថាជាម៉ោងចូលគេងបាទ No worry. មិនអីទេ There's an early show at 8គឺមានការប្រគំការសម្ដែងផ្សេងមួយទៀតនៅម៉ោង8មុនហ្នឹង What do you think? អ្នកគិតថាម៉េចដែរ Sounds good. អេស្ដាប់ទៅល្អតា I'm in. ខ្ញុំនឹងចូលរួមអ្នកនរគ្នាអាចប្រើពាក្យ I am in ក៏បានឬក៏ count me in ក៏បានដែរបាទពាក្យ count រាប់នោះឯងបាទ Count me in. Great. ល្អណាស់ Let's meet at Jake Grill. អញ្ចឹងយើងជួបគ្នានៅហាងសាច់អាំងឈ្មោះ Jake បើ grill នេះគឺអាំងតែដូចអ្នកនរគ្នាអាំងត្រីអញ្ចឹងអ្នកនរគ្នានិយាយថា grill fish អាំងមាន់អញ្ចឹងទៅ grill chicken អាំងសាច់គោអញ្ចឹងទៅ grill beef អញ្ចឹងទៅបាទ And grab something to eat first. ហើយដំបូងគឺត្រូវរកអីញ៉ាំជាមុនសិនបាទ Grab something to eat first. It's right around the corner from Club 6គឺវានៅត្រង់កាច់ជ្រុងពីក្លឹបលេខ6នោះឯង Perfect. ល្អណាស់ Hey, can we buy tickets online? តើយើងអាចទិញសំបុត្រតាមអ៊ីនធឺណិតបានទេ Let me check. ចាំខ្ញុំពិនិត្យមើលសិនបាទការងារបន្ទាប់គឺសម្រាប់អ្នកនរគ្នាស្វែងរកគឺ two positive response to an invitation ការឆ្លើយតបវិជ្ជមានចំនួន2ដែលមានចំពោះការអញ្ជើញ two negative responses to an invitation ការបដិសេធចំនួន2ចំពោះការអញ្ជើញ A way to say that you really like someone or something វិធីក្នុងការអ្នកនិយាយថាអ្នកចូលចិត្តអ្វីមួយ ឬក៏នរណាម្នាក់ A way to express that you would like to do វិធីក្នុងការបង្ហាញថាអ្នកចង់ធ្វើអញ្ចឹងនៅត្រង់នេះអ្នកនរគ្នាត្រូវជ្រើសរើសពី A រហូតដល់ F យកមកបំពេញនៅចន្លោះពី number 1 to number 4 here. Thank you.